ใจเลยนะผมอยากให้ถ้าเขมรเนี่ยกลางๆแล้วก็มีเรื่องกันอีกสักทีนะครับคราวนี้มันจะได้ตียึดไปยาวๆไปเลยនិយាយចេញពីចិត្តបើសិនជាប្រទេសកម្ពុជានៅតែធ្វើខ្លួនធម្មតាទៀតបើមានរឿងជាលើកទី2យើងត្រូវតែវាយឈ្លានពានចូលទៅឲ្យបានកាន់តែជ្រៅបំផុតมึงไม่พอใจมึงก็เปิดมาជាខាងខ្មែរវាមិនសុខចិត្តឲ្យវាបាញ់មកមុនមកវាបាញ់មកเปิดมากูจะได้บอมให้เด็ดสรติไปนะครับเล่นไก่พวกขี้นี้ก็ต้องอย่างนี้แหละนะแต่ខាងខ្មែរបាញ់មកយើងនឹងមានលេសបាញ់ត្រឡប់ទៅវិញបឹមដោយប្រើគ្រឿងសភាវុធក៏ដូចជាយន្តហោះរបស់សហរដ្ឋអាមេរិកលេងជាមួយនឹងខ្មែរត្រូវតែលេងឲ្យចាស់ដៃมันเขตบ้านเราเปิดมาเลยนะครับจะได้กระทืบให้จมเตะไปเลยเที่ยวนี้ខ្មែរវាស្អប់ប្រទេសយើងឲ្យវាបាញ់មកយើងនឹងអាលមានលេសបាញ់ត្រឡប់ទៅវិញវាយពួកវាឲ្យរៀបដល់បាតដីតែម្ដង